រាងត្រីត្រីសំប៉ែតត្រីខ្លះមានរាងសំប៉ែតត្រីប្រភេទនេះខ្លះអាចផ្លាស់ប្ដូរពណ៌នៅស្បែករបស់ពួកវាដើម្បីលាក់ខ្លួនពីត្រីផ្សេងត្រីផ្សេងត្រីពីត្រីផ្សេងទៀតផងទៀតទៀតបានផងដែរនៅត្រីម្យ៉ាងនៅអឺរ៉ុបភេទខ្លួនទៅលើខ្ពស់ក្នុងបាល់សមុទ្រដែលមើលទៅវាមានរូបរាងប្រៀបដូចជាពស់អីអញ្ចឹងវាហែលលើខ្សាច់ហើយស្បែករបស់វាប្រែពណ៌ទៅដូចជាពណ៌ខ្សាច់បានដូចគ្នា ត្រីសំប៉ែតភាគច្រើនមានភ្នែកទាំងពីរទាំងពីរនៅផ្នែកខាងលើនៅរាងកាយរបស់ពួកវាដូចជាត្រីសំប៉ែតនេះជាឧទាហរណ៍។